សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសារជាថ្មីជាមួយនឹងអេពីម្ដងទៀតក្នុងការនិទានសាច់រឿងប្រយុទ្ធកានឋានសូរដៅកាទី9ភាគទី35តើឥឡូវនេះយើងមកបន្តឈុតឆាករបស់យើងទីបន្តទៀតមកសូមលេញដល់ស្រទួនដែលធ្វើឲ្យបេះដូងរបស់សៀវយានយោបញោមមួយរំពេចក៏បានមកលើឡើងខណៈពេលដែលគាត់កំពុងតែដកដង្ហើមយ៉ាងស្ងាត់ស្ងាត់ដោយការទូស្រាលទឹកមុខរបស់គាត់ក៏បានបញ្ចេញនៅស្នាមញញឹមដ៏រីករាយខណៈពេលដែលគាត់បានងាកទៅក្រោយ ហើយក៏បានខើវសៀវសៀវទៅកំពុងតែក្រវិដៃរបស់នាងដែលស្ថិតនៅក្នុងការអោបរបស់ឆៃឡេនអារម្មណ៍ដ៏ពិសេសមួយបានលេចឡើងនៅក្នុងចិត្តរបស់គាត់ពីព្រោះថាគាត់គឺបានคล้ายទៅជាឪពុករបស់គេហើយលោកពុកសុំទុកចិត្តចចថាកូននឹងជួយសង្គ្រោះលោកពុកឲ្យបានឆាប់តាមអ្វីដែលអាចធ្វើទៅបានហើយនៅពេលនេះគ្រួសាររបស់យើងនឹងបានជួបជុំគ្នាម្ដងទៀតលោកពុកទំនឹងជានឹងរីរេញណាប្រសិនបើគាត់បានដឹងអំពីរឿងនេះ សៀវយិនដតនឹងហាមធំនៅក្នុងចិត្តរបស់គាត់ហើយគាត់ក៏បានបោះជំហានទៅមុខយ៉ាងលឿនហើយក៏បានចាប់ទៀងសៀវសៀវតូចចេញពីក្នុងកោបរបស់ឆៃលិនចូលមកក្នុងដៃរបស់គាត់គាត់បានអន់ថើបមុខដ៏ទុយរបស់សៀវសៀវហើយមិនអាចទប់សំណើចបានឡើយនៅពេលដែលគាត់បានឃើញនាងមានទឹកមុខជូចចោតអន់ដាស់ដ៏ទុយរបស់សៀវសៀវស្រាប់តែបានភ្លឺឡើងខណៈពេលដែលសៀវយិនក៏កំពុងតែសើចរុករីង7ផ្កាស្រាប់តែបានបាញ់ចេញមកក្រៅ ហើយវាក៏បានអណ្ដាតនៅពេលលើស្មាដល់ទុយរបស់សៀវសៀវហើយវាក៏បានលៀនអណ្ដាតពោះរបស់វាជ្រុះទៅកាន់សៀវយានយ៉ាងរីករាយសៀវយានស្រឡាំងកាំងដល់ពេលដែលគាត់បានឃើញរូបរាង7ពោះនេះភ្លាមភ្លាមនោះគាត់ក៏បានស្រឡាញ់ឡើងដោយការភ្ញាក់អស្ចារ្យហានេះនេះគឺជាពោះថ្លាន់លេបឋានសួគ៌7ពោះមែនទេឆៃលិនបានធ្វើការបញ្យលថាពិតមែនហើយពោះថ្លាន់លេបឋានសួគ៌7ពោះនេះមិនត្រូវបានគ្រប់គ្រងដោយខ្ញុំទៀតនោះទេ រលឹងរបស់វាគឺបានប្រើប្រាស់រាងកាយរបស់សៀវសៀវដើម្បីចាប់កំណត់ឡើងវិញ។វាគឺជារង្វាន់របស់សៀវសៀវដែលអាចប្រើកម្លាំងរបស់វាម្យ៉ាងវិញទៀតសៀវសៀវក៏មានកម្លាំងរបស់អេស្ត្រាជួងកម្រិតទី8នៅពេលដែលអ្នកកាត់មក។ហា?ពិតជាអញ្ចឹងផង។សៀវយិនបានငើបចិញ្ចើមបន្តិចដល់ពេលដែលគាត់បានលើកដូចណែ។ពស់ថ្លាន់លេបឋានសູ່7ពោះគឺជាអតិភិបកំពូលនៅក្នុងចំណោមសត្វពស់នៃសัตว์វេទមົນ។ ក្នុងកំឡុងសម័យបុរាណពុះថ្លានលេបឋានសូ7ពូដ៏មានអនុភាពគឺអាចប្រគល់ប្រជែងជាមួយនឹងសតពុះឋានសូបុរាណសារវិទ្យាមុនដែលមានឌូរៀងជាពុះនៃខ្សែឈៀមបែបនេះសម្ប័យតែភ្នៃពុះថ្មបៃតងផ្កាបៃតងត្រូវរបស់ជិងលេនក៏មិនអាចគ្រប់គ្រងបានដែរជាងនេះទៅទៀតពុះថ្លានលេបឋានសូ7ពូដែលជាតដ៏កម្ពុជារបស់វាគឺអាចប្រៀបធៀបទៅនឹងអេសរាជជនឌូសេងបានមួយយ៉ាងវិញទៀតកម្លាំងរបស់ពុះថ្លានលេបឋានសូ7ពូ គឺបានដាក់កម្លាំងរបស់យើងទៅលើរឿងការរបស់សៀវសៀវដោយផ្ទាល់មនុស្សម្នានិងពូមួយក្បាលកំពុងតែរួមដៃគ្នាធៀបខាងនោះគឺពិតជាគួរឲ្យភ័យខ្លាចណាស់បើទោះបីជាពូថ្លានលេបឋានសួរ7ពូនេះមានសក្តានុពលគ្មានអ្នកកំណត់ក៏ដោយក៏យើងនៅតែខ្ចីកម្លាំងពីគេដែរកូនស្រីរបស់ខ្ញុំមិនក្ររន្តែពឹងផ្អែកទៅលើកម្លាំងរបស់អ្នកដតីប៉ុណ្ណោះទេប៉ុន្តែគឺ សៀវជីនញោមដឹកដៃរំភើបនៅក្នុងភ្នែករបស់គាត់កាន់តែខ្លាំងឡើងខ្លាំងឡើងហើយបច្ចុប្បន្ននេះរដ្ឋធម្មនុញ្ញរបស់សៀវសៀវគឺមានភាពទន់ភ្លន់បំផុតនិងអាចបត់បែនតាមចិត្តទោះបីជាខ្ញុំមិនអាចគៀបសម្កតទៅលើការព្យាយាមធ្វើឲ្យនាងរីកចម្រើនក៏ដោយក៏ខ្ញុំអាចបដិលអោយនាងនៅលក្ខខណ្ឌពឹកពើដល់ល្អអែតខ្យោបំផុតសៀវសៀវនឹងល្អអែតខ្យោពីប្រុសថានាងគឺជាកូនស្រីរបស់សៀវជីន ភៀបទូនផ្លូនបានលេចឡើងនៅលើទឹកមុខដ៏ត្រជារបស់ឆៃលិននៅពេលដែលនាងបានឃើញភៀបរំភើបលេចឡើងនៅក្នុងភ្នែករបស់សៀវយានខណៈពេលដែលគាត់បានសម្លឹកទៅមើលសៀវសៀវតូចនេះគឺបានឲ្យដំណ័យសៀវសៀវតូចសំខាន់ជាងជីវិតរបស់នាងទៅទៀតឆៃលិននៅញញឹមនៅពេលដែលនាងបញ្យល់ថាស្ថានភាពបច្ចុប្បន្នរបស់សៀវសៀវគឺល្អណាស់ទៅហើយនាងគឺបានកើតមកដោយមានរោគធម្មណឹងដាល់អោដោយសារតែឆ្នាំគ្រប់ជាអង្គប្រលឹងឈាមឋានសួរដែលលោកបានបញ្ជូនមកការពីពេលនោះ នាងបានក្រឡេកទៅមើលសៀវជៀនម្ដងទៀតដោយចេតនានៅពេលដែលនាងបានរៀបរាប់អំពីឆ្នាំគ្រាប់នោះនាងបានសម្ដែងចិត្តការពីពេលនោះថាប្រសិនបើសៀវជៀនហ៊ានតែបំភ្លេចអំពីឆ្នាំគ្រាប់ដែលពួកគេបានយល់ព្រមគ្នាឬក៏ខកខានពេលកំណត់ដែលគាត់បានសន្យាថានឹងបានផ្ដល់ឲ្យនៅនោះនាងនឹងលែងមានទំនាក់ទំនងជាមួយនឹងគាត់ទៀតហើយនេះជាអ្នកណាគាត់ចិត្តរបស់នាងគឺរឹងរូសហើយនាងនឹងមិនសោកស្ដាយចំពោះអ្វីដែលនាងបានសម្ដែងចិត្តនោះទេ ប្រុសិនប៉ាសៀវហ៊ៀនបានបំពេញការសន្យារបស់គាត់នាងប្រកាសជានឹងមិនស្អက်ស្ទើរក្នុងការធ្វើសកម្មភាពនេះឡើយហើយច្រើនបំផុតនាងនិងដឹកនាំកសិពលមនុស្សពោះរបស់នាងក្នុងការធ្វើដំណើរទៅឆ្ងាយជាសํานักល្អសៀវហ៊ៀនគឺបានចងចាំនឹងមិនបានបំភ្លេចការសន្យារបស់គាត់ចំពោះនាងឡើយគាត់ថែមទាំងបានស្នើសុំអូសៀលីបញ្ជូនក្រុមគ្រួបនេះបន្តមុនពេលដែលគាត់បានចាក់ចែងពីតំបន់ជ្រុងខ្មៅ សៀវជិនបានងក់ក្បាលនៅពេលដែលគាត់បានឮដូច្នេះជាមួយនឹងការយល់ឃើញរបស់គាត់បច្ចុប្បន្នគាត់គឺលេងកាន់យ៉ាងខ្លាំងអំពីឆ្នាំគ្របឆ្អឹងប្រលឹងឈាមឋានសួរនេះទៀតហើយឆ្នាំគ្របនេះប្រហែលជានៅតែល្អប្រសិនបើសិនបាទគាត់มันទួនធានទៅដល់ថ្នាក់បរមគ្រូប៉ុន្តែវីគឺនៅឆ្ងាយពីចំណុចដ៏សំខាន់ដែលគាត់ត្រូវការវាឆ្នាំគ្របឆ្អឹងប្រលឹងឈាមឋានសួរប្រហែលជាល្អប៉ុន្តែវីគឺនៅតែមិនគ្រប់គ្រាន់ ភ្នាក់ងាររបស់សៀវយិនបានសម្លឹងទៅមើល태តភាពដ៏មមាញឹកដែលនោះលើកចញ្ចាំងខណៈពេលដែលគាត់ search ហើយនិយាយថាហាហាក៏សម្ព ूर्ण មនុស្សពស់របស់នាងប្រហែលជាមិនបានជួបជាមួយនឹងគ្រូចម្លាញ់អោសត់ដល់ពេលប្រកាសនោះទេដូច្នេះហើយទើបវាមានតែ៣ឆ្នាំបំណងនៃជំនីសម្ងាត់នោះថ្នាំគ្របឆ្អឹងប្រលឹងឈាមឋានសួរគឺជាថ្នាំគ្របកម្រិតទាបបំផុតនៅចំណាត់ថ្នាក់ទី7វាអាចកសាងគ្រឹះរបស់មនុស្សម្នាក់បានប៉ុន្តែវាគឺនៅឆ្ងាយពីពេលល្អអត់ខ្យល់ មនុស្សម្នាក់បានធ្វើការអត្ថាធិប្បាយដោយម្ដងខ្លួនថាពិតមែនហើយឆ្នាំគ្របជាអង្គប្រលឹងជាមឋានសុខប្រហែលជាល្អក៏ពិតមែនប៉ុន្តែវានៅមានច րան ទៀតដែលល្អជាងនេះឧទាហរណ៍ដូចជាឆ្នាំគ្របពង្រឹងគ្រឹះព្រះពុទ្ធសាសនាដ៏អាចកម្បាំងវាគឺជាឆ្នាំគ្របដែលស្ថិតនៅកំពូលនៃចំណាត់ថ្នាក់ទី7ហើយវាគឺស័ក្តសមបំផុតសម្រាប់សៀវសៀវទោះជាយ៉ាងណាក៏ដោយសូមបេះតែខ្ញុំក៏មានឱកាសត្រឹមតែ40%តែប៉ុណ្ណោះក្នុងការចំណាយឆ្នាំគ្របបែបនេះដោយជោគជ័យ ខ្ញុំខ្លាចថាម្ចាស់សម្ពួននឹងត្រូវតើធ្វើការចំរាញ់វាដោយផ្ទាល់ហើយភ្នែករបស់សៀវយៀនក៏បានសម្លឹងទៅតាមប្រភពនៃសំឡេងនោះហើយក៏បានញញឹមដោយចេតនាគាត់បានលើកដាច់របស់ក៏ទៅកំមុរុម្នាក់នេះនោះនៅពេលដែលគាត់សើចហើយនិយាយថាហាហារាជគ្រូគូហឺតើលោកសុខសប្បាយជាទេនេះដែលទៅទៅនិយាយនោះគឺជាស្ដេចឆ្នាំម្នាក់អាណាចាជាមានិងជាប្រធានសាលអសត់នៃសម្ពួនយិនបច្ចុប្បន្ននេះ ហើយនៅពេលនេះព្រឹត្តិការពីរបីညដែលមានសម្លៀបបពែកជាគ្រូចម្លែកអសត់កំពុងតែឈរនៅពីក្រោយខ្នងរបស់គាត់សៀវយៀនមិនធ្លាប់ស្គាល់ពួកគេការពីមុននោះទេពួកគេប្រហែលជាបានជួបរួមជាមួយនឹងសម្ព័ន្ធជាតិបន្ទប់ពីគាត់បានចាក់ចែងប៉ុន្តែចិញ្ចើមរបស់សៀវយៀនក៏ត្រូវបានលើកឡើងបន្តិចនៅពេលដែលគាត់បានសង្កេតមើលមនុស្សទាំងនេះទោះបីជាភ្នែករបស់ពួកគេមានការគោរពនៅពេលដែលពួកគេសម្លឹកទៅមើលគាត់ក៏ដោយ ក៏ទឹកមុខដែរមិនច្បាស់លឺក៏បាបង្ហាញនៅលើមុខរបស់ពួកគេផងដែរគូហឺបានលើកដាច់របស់គាត់ទៅកាន់សៀវយានហើយសែកតិចតិចនៅពេលដែលគាត់បាននិយាយថាម្ចាស់សម្ពួនលោកគឺបានបាត់ខ្លួនពី3ឆ្នាំក្នុងមួយលើកមួយលើកតើលោកអាចធ្វើខ្លួនទំណេនិងធ្វើឲ្យមានភាពងាយស្រួលបានដែរទេគាត់មានអារម្មណ៍ស្មុកស្មាញនៅក្នុងចិត្តចំពោះសៀវយាន សៀវយៀនគឺបានបញ្ឈប់មកកលការរបស់គាត់ជាមួយនឹងបាក់ពពកអាប់ការពីពេលនោះហើយថែមទាំងធ្វើឲ្យគាត់បាក់មុខទៀតផងជាសំណាងល្អគាត់គឺបានបំភ្លេចរឿងទាំងនេះចោលហើយក៏បានចូលរួមចូលរួមជាមួយនឹងសពន្ធយៀនបន្តពីបានចាញ់សៀវយៀនក្នុងការប្រកួតប្រជែងឆ្នាំក្របបើទោះបីជាគូហឺបានចូលរួមជាមួយនឹងសពន្ធយៀនក៏ពិតមែនក៏ប៉ុន្តែការបដាជ័យនោះក៏បានធ្វើឲ្យគាត់មានការខឹងសម្បា គាត់គឺបានចំណាយពេលប្រមាណឆ្នាំទាំងនេះយ៉ាងជួចចត់ក្នុងការបណ្ដោះបណ្ដាជំនាញក្នុងការចំរាញ់អសតរបស់គាត់គាត់បានឈានទៅដល់កម្រិតនៃគ្រូចំរាញ់អសតចំណាត់ថ្នាក់ទី7ហើយហើយស្ទើរតែគ្មាននរណាម្នាក់នៅក្នុងតំបន់ភូមិភាកពីយប់នេះអាចលឹះពីគាត់ជាមួយនឹងការកលាំងនៃកម្លាំងរបស់គាត់គាត់នឹងគិតអំពីការប្រកួតប្រជែងនេះម្ដងទៀតទោះជាយ៉ាងណាក៏ដោយសៀវជៀនគឺបានបាត់ខ្លួនអស់រយៈពេលជាច្រើនឆ្នាំហើយគូហឺគឺគ្មានមជ្ឈបាលក្នុងការស្វែងរកគាត់នោះទេ ឯឡௌនេះសៀវយិនគឺបានត្រឡប់មកវិញហើយហើយគូហឺមិនអាចតុបទោះជាមួយនឹងការបញ្ចេញគំនិតទាំងអស់នេះនៅក្នុងចិត្តរបស់គាត់បានទេជាការពេទ្យណាគាត់មិនមានចេតនាអាក្រក់អ្វីឡើយវាគ្រាន់តែថាគាត់តែងតែមានមោទនភាពចំពោះទេពកោសលរបស់គាត់ហើយមិនព្រមទទួលស្គាល់ថាគាត់គឺត្រូវបានចាញ់ដោយដៃរបស់មនុស្សដែលមានអាយុតិចជាងគាត់នោះទេ ឆៃលិនបានធ្វើការណែនាំហើយភ្នេកដោះស្រោចស្អាតរបស់នាងគឺមានភាពស្រស់ពုပ်ស្អារពន់នៅពេលដែលនាងនិយាយរាជគ្រូគូហឺអាចត្រូវបានគេចាត់ទុកថាគឺជាកំពូលនៃគ្រូចម្រាញ់អុសតមួយចំនួនដែលនៅក្នុងតំបន់ភូមិភាគពីយុបនៃទ្វីបហើយសាលអុសតបានរីកចម្រើនយ៉ាងខ្លាំងនៅក្រោមការគ្រប់គ្រងនិងការអភិវឌ្ឍរបស់គាត់ដូច្នេះហើយសាលអុសតត្រូវបានផ្ដល់កិត្តិយសសម្រាប់ការអភិវឌ្ឍយ៉ាងឆាប់រហ័សនៅក្នុងសមុទ្រយៀន អ្នកដែលនៅ២ក្រោយគាត់គឺជាចាស់ទុំនៅសាលអសត់ពួកគេទាំងអស់តើជាអ្នកជំនាញខាងចំរាញ់អសត់ដែលមានចំណាត់ថ្នាក់ទី6ហើយក៏ជាសសរស្ដំកំពូលនៅសាលអសត់ផងដែរស៊ាវយៀនបានបတ်ភ្នេរបស់គាត់ហើយគាត់ជឿនឹងនិយាយទៅឲ្យនៅពេលដែលសំឡេងដ៏ស្រទន់របស់ឆៃលេនត្រាប់តែបានលេចឡើងនៅក្បែរត្រចៀករបស់គាត់ថាសាលអសត់គឺសំខាន់ពេកហើយសម្រាប់ស៊ុនយៀនជាងនេះទៅទៀត ការអភិវឌ្ឍយ៉ាងឆាប់រហ័សរបស់សំពុនយៀននៅក្នុងកំឡុងឆ្នាំទាំងនេះអាចត្រូវបានកំណត់គុណលក្ខណៈទាំងស្រុងចំពោះសារលអសត់ដូច្នេះហើយធ្នាក់លើមួយចំនួននៃសារលអសត់ក៏បានคล้ายទៅជាមនុស្សកៅអីកាតូមមាន some បេតាអ្នកខ្លះក៏គិតថាសំពុនយៀននឹងមិនមាននោះទេបើគ្មានសារលអសត់សារលអសត់បានคล้ายទៅជាភាពអេការីកបន្តិចម្ដងបន្តិចម្ដងខ្ញុំមិនមែនជាគ្រូចម្ងាយអសត់នោះទេដូច្នេះហើយកិត្តិយសរបស់ខ្ញុំ គឺតែជាងកិត្តិយសានុភាពរបស់គូហឺនៅក្នុងចិត្តរបស់មនុស្សទាំងអស់នេះដែលមកពីសាតអសោតសៀវយៀនបានច្របាច់ដៃរបស់គាត់ថ្នមៗហើយញញឹមតិចៗមានអ្នកគ្រប់គ្រងច្រើនពេកគឺมันសំខាន់ពេកនោះទេអ្វីដែលសំខាន់គឺมันអាចគ្រប់គ្រងដោយអ្នកគ្រប់គ្រងបានទេការលេចចេញទៅស្ថានភាពបែបនេះគឺពិតជាមិនគួរភៀបអើឡើយអ្នកជំនាញខាងចំណរាញ់អសោតគឺមានភាពអស្ចារ្យនៅក្នុងចិត្តរបស់មនុស្សសាមញ្ញ អ្នកគ្រប់គ្រងកម្ពុជានៃសម្ព័ន្ធយិនមានដូចជាឆៃលិនសៀវទីងនិងសៀវលីជាដើមជាការពិតណាស់ពួកគេមិនអាចអូសទាញគ្រូចំរាញ់អសោទាំងអស់នេះឲ្យចោះចូលជាមួយនឹងពួកគេបានទេទោះបីជាគូហឺមិនភាពទាំងត្រង់ក៏ដោយក៏គាត់មានសមត្ថភាពក្នុងការគ្រប់គ្រងអ្នកដែលនៅក្នុងមកគ្រប់របស់គាត់ដែលទីបំផតវាក៏បានធ្វើឲ្យមានភាពករអឹកតោមនៅក្នុងសាលអសោតសៀវយិនបានក្រឡេកទៅមើលគូហឺ នឹងប្រតិចារនៃសាលអសត់2 3ឆ្នាំដែលនៅពីក្រោយខ្នងរបស់គាត់។វិហៈដូចជាផ្នែកខាងក្នុងនៃសម្ពូនជិនមិនបានរួមរំគ្នាដោយអ្វីដែលខ្ញុំបានគេຕົកនោះទេ។ភាពក្រអឹតក៏តូមបែបនេះនឹងមិនត្រូវបានអនុញ្ញាតឲ្យឬចម្រើនចរឡើយ។បើមិនដូច្នោះទេច្បាស់ជានឹងខ្លាយទៅជាមហារីចដល់សម្ពូនជិននៅពេលអនាគត។ភ្លាមភ្លាមនោះគាត់បាន search ឲ្យនិច្ចថាហាហាធ្នពងគ្រឿងគ្រឹះពីប្រវត្តិសាស្ត្រដ៏អត់កំបាំងគឺនៅតែអាចទៅទទួលយកបាន។ ប៉ុន្តែវាមិនមែនជាជំរឿនដល់អបផុតនោះទេខ្ញុំឆ្ងល់ថាតើរាជ្យគ្រូគូហឺបានលឺអំពីឆ្នាំគ្រាប់ដែលគេហៅថាគឺជាឆ្នាំគ្រាប់ចាប់ដើមដំបងដែលឫទេពាក្យថាឆ្នាំគ្រាប់ចាប់ដើមដំបងនេះទិព្វទៅបានលេខលឺចូលទៅក្នុងត្រជៀករបស់ពួកគេនៅពេលដែលគូហឺនឹងប្រតិចារពី3ឆ្នាំក្នុងសាលអសត់បានបង្ហាញពីទឹកមុខខខនេះពួកគេបានលွတ်មកថាហាតើជាឆ្នាំគ្រាប់ចាប់ដើមដំបងចំណាត់ថ្នាក់ទី8មែនទេ គូហឺមេនការញញបអើយ៉ាងខ្លាំងនៅពេលដែលគាត់បានសម្លឹងទៅមើលសៀវយៀនគាត់បានសួរថាតើម្ចាស់ সম্পত্তি អាចចម្រាញ់ឆ្នាំគ្រប់ចំណាត់ថ្នាក់ទី8បានមែនទេពួកព្រឹទ្ធាចារ្យនៃសាលអសតដែលនៅពីក្រោយខ្នងរបស់គាត់ក៏មានការរង្គោះរង្គើបន្តិចហើយពោពេញទៅដោយការសង្ស័យនៅពេលដែលពួកគេបានសម្លឹងទៅមើលសៀវយៀនគូហឺអាចត្រូវបានគេចាត់ទុកថាគឺជាកំពូលអ្នកគ្រូចម្រាញ់អសតម្នាក់នៅក្នុងตำบลភូមិភាកពីយ័ពដោយអាចចម្រាញ់ឆ្នាំគ្រប់ដែលមានកម្រិតទី7ឆ្នាំខ្ពស់ ពួកគេតែងតៃចាត់តូគូហឺគឺជាអ្នកដឹកនាំទោះបីជាមនុស្សទាំងអស់នេះធ្លាប់បានលឺអំពីគេឈ្មោះរបស់សៀវយិនក៏ដោយក៏ក្នុងចិត្តរបស់ពួកគេតែងតៃគិតថាគូហឺបច្ចុប្បន្នគឺជាកម្ពូលអ្នកខ្លាំងពូកែខាងចំរាញ់អសតនៅក្នុងសម្ព័ន្ធយិនឋានគ្របចំណាត់ឋានៈទី8ត្រូវបានបែងចែកដោយចំនួនពូនៃរុនទេះឋានគ្របហើយឋានគ្របចាប់ដើមដំបូងគូតែតេទៀងរុនទេះឋានគ្របដែលមាន5ពូរីជាគ្រូគូហឺសូមប្រម៉ូអ្នកចំរាញ់អសតទាំងអស់ ចូលមកក្នុងសាលអសត់នៅថ្ងៃស្អែកនេះខ្ញុំនឹងធ្វើការចំរាញ់ឆ្នាំគ្រប់ជាសាធារណៈមនុស្សគ្រប់រូបត្រូវតែមានវត្តមាននៅទីនោះអ្នកណាដែលមិនបានមកនឹងត្រូវបានបណ្ដេញចេញពីសម្ពន្ធយានព្រៀងព្រៀមព្រៀមសៀវយានបាននិយាយដោយសំឡេងយ៉ាងជ្រាលជ្រៅនៅពេលដែលគាត់បានសំឡឹងទៅមើលគូហឺនៅពេលដែលខ្ញុំចាក់ចែងទៅវិញខ្ញុំនឹងផ្ដល់សិទ្ធិអំណាចមួយទៅដល់សាលអសត់និងអត្ថប្រយោជន៍មួយចំនួនដែលមិនមានសារផ្សេងទៀតអាចកាន់កាប់បាន ប៉ុន្តែអវ័យដែលសាលអសត់មានគឺគ្រូចម្លាញ់អសត់ចំណាត់ថ្នាក់ទី7តែជាង5ឆ្នាំបេះដូងរបស់គូហឺបានញួរនៅពេលដែលគាត់បានលឺសំលេងរបស់សៀវយៀនភ្លាមភ្លាមនោះកាន់តែតឹងតែងគាត់គឺជាមនុស្សដែលឆ្លាតវៃបន្ទាប់ពីមានការកើតមួយចំនួនគាត់បានយល់ភ្លាមថាសៀវយៀនកំពុងតែមានកម្រងចង់កែតម្រង់នៃសាលអសត់គាត់បានដឹងពីទម្លាប់ដ៏អាក្រក់ដែលបានកើតឡើងនៅក្នុងសាលអសត់ក្នុងកំឡុងពេលប្រហែលឆ្នាំទាំងនេះប៉ុន្តែគាត់មិនបានគ្រប់គ្រងទៅលើវានោះទេ ប៉ុន្តែបីជា challenge មានធម្មពលខ្លាំងក៏ដោយក៏នឹងមិនអាចយល់អំពីការចម្រាញ់អសតនឹងមិនអាចទទួលបានកេត្សានុភាពច្បាស់នោះទេនៅក្នុងសាលអសតទោះជាយ៉ាងណាក៏ដោយសៀវជីនបច្ចុប្បន្នគឺខុសគ្នាជំនាញខាងចម្រាញ់អសតរបស់សៀវជីនគឺមានលឺ2គូហឺ er ជាងមុនទៅទៀតចាប់តាំងពី2គូហឺ er អាចឈានទៅដល់គ្រូចម្រាញ់អសតចំណាត់ថ្នាក់ទី7វាមិនអាចទៅរួចនោះទេសម្រាប់សៀវជីនក្នុងការឈានទៅដល់កម្រិតបារម្ភមួយគ្រូឬក៏ចំណាត់ថ្នាក់ទី8 ព្រិតចារនៃសាលអសត់២៣នាក់ដែលនៅពីក្រោយខ្នងរបស់គូហឺក៏បានមើមុខគ្នាទៅវិញទៅមកហើយក៏មានអារម្មណ៍ថាកខផ្លេកបន្តិចដូច្នេះតែឆៃឡេនក៏មិនដឹងនយជាមួយនឹងគូហឺក្នុងរយៈពេលប្រមាណឆ្នាំមួយនេះដែរទោះជាយ៉ាងណាក៏ដោយមិនចាស់សម្បូរនៅខាងមុខពួកគេក៏កំពុងតែរៀបចំផែនការដើម្បីប្រជុំជាមួយនឹងសាលអសត់ដ៏សំខាន់បំផុតគូហឺដ៏ដឹងហឹមធំដោយមិនដឹងខ្លួនប៉ុន្តែគាត់ក៏បានឆ្លើយតបយល់ហើយមិនចាស់សម្បូរ អញ្ចឹងក្នុងករណីនេះខ្ញុំនឹងត្រឡប់ទៅវិញហើយប្រមូលផ្ដុំសមាជិកទាំងអស់នៃសាលអសត់ដើម្បីរងចាំការមកដល់របស់ម្ចាស់សំពន្ធនៅថ្ងៃស្អែកនេះបន្ទាប់មកគាត់ក៏បានលើកដៃដោយការគួរសមទៅកាន់សៀវយានលូត្រាតែសៀវយានបានងក់ក្បាលធ្វើពុតបាននាំព្រឹត្តិចារ២៣នាក់នៃសាលអសត់ចាក់ចែងគាត់បានយល់ថាសាលអសត់ប្រកាសជាក្នុងខ្លាយទៅជាភាពចលាចលនៅពេលដែលពរមៀតទាំងអស់នេះបានរីករាយដាល់ ਨੇ របោះសៀវយិនបានបង្រួមបន្តិចម្តងបន្តិចម្តងបន្ទាប់ពីបានសម្លឹកទៅមើលក្រុមរបស់គូហឺចាក់ចែងកាន់តែឆ្ងាយឆៃលិនបាននិយាយដោយក្តីព្រួយបារម្ភថាតើនេះវាសកម្មដែរទេការនិយាយឆ្លើយពេចវាទំនង់ជានឹងធ្វើឲ្យគ្រូចម្រាញ់អសត់ដល់ក្រអើកកន្ទុំទាំងអស់នោះនឹងមានអារម្មណ៍ថាមិនពេញចិត្តនៅក្នុងចិត្តរបស់ពួកគេនេះគឺបានស្គាល់យ៉ាងច្បាស់អំពីមនុស្សទាំងអស់នេះនៅក្នុងសាលអសត់ម្ដងមកកាលពួកគេនឹងបង្កជាការលំបាកទៅដល់មនុស្សដែលត្រូវបានបញ្ជូនទៅកាន់សាលអសត់ សៀវយៀនបាននិយាយដោយសំលេងយ៉ាងស្រទន់ថាតានាងមិនពេញចិត្តទេមែនទេពួកគេគ្រាន់តែជាគ្រូចំណៃអសត់ធម្មតាតែប៉ុណ្ណោះនាងហាក់ដូចជាឲ្យตำឡាយទៅលើពួកគេនេះល្អទៅហើយគ្រូចំណៃអសត់ឋានាធិបមួយចំនួនគឺស្ទើរតែមិនអាយរ៉ូស៊ីបាននៅក្នុងដំបុតទំនៀបកណ្ដាលបាសនោះទេគេអាយរ៉ូជួលអ្នកផ្សេងទៀតប្រសិនបើគ្រូចំណៃអសត់ទាំងអស់នោះចាក់ចាយនៅពេលនេះគាត់ក៏កំពុងតែសាងសង់ច្រកទ្វារនៃផ្លូវលំហរួវាងវិមានការថ្្លាក់ទៅកាន់សំពនជៀន គាត់នឹងអាចធ្វើដំណើរបានយ៉ាងលឿនរសៀវងកន្លែងទាំងពីរនេះប្រសិនបើក្រន់តែជាគ្រូចំណ្រៃអសត់គាត់ក្រន់តែជួលពួកគេពីដំបន់ទំល๋ยวកណ្ដាលតែប៉ុណ្ណោះដោយសំអាងទៅលើកេរ្តិ៍ឈ្មោះបច្ចុប្បន្នរបស់គាត់ជាមួយនឹងយាវឡាវវាមិនអាចទៅរួចនោះទេសម្រាប់គាត់ក្នុងការប្រមូលផ្ដុំគ្រូចំណ្រៃអសត់ចំណាត់ថ្នាក់ទី7ទាំងអស់នៅជាងនេះទៅទៀតគុណភាពរបស់ពួកគេនឹងល្អជាងមនុស្សទាំងអស់នេះច្រើនដងដែលមិនដឹងថាអ្វីដែលល្អសម្រាប់ពួកគេឡើយ សៀវជិនបានអបសៀវសៀវទូចស្នាប់ស្នំនៅក្នុងអបរបស់គាត់ហើយក៏បាននិយាយយ៉ាងចិលជ្រៅថាបេតម៉ែនហើយចាយដនអ្វីខ្ញុំគឺមេគម្រងជួយសៀវសៀវទូចក្នុងការកែលម្អឆ្នាំគ្របខ្ញុំនឹងចាប់យកឱកាសនេះហើយជម្រាញ់ឆ្នាំមួយគ្របនៅក្នុងសាលអសត់នៅថ្ងៃស្អែកដើម្បីជាការរៀបរៀងវាគឺដល់ពេលហើយដើម្បីគ្រប់គ្រងសាលអសត់នេះឲ្យបានត្រឹមត្រូវនឹកស្មានមិនដល់សោះថាអាណាព្យាបាលដ៏ពិសេសនេះក៏បានបដិសេធអោយសាលអសត់ការពីពេលនោះ នឹងបានប្រែខ្លះទូជាមហារាជដល់សម្ពន្ធយិនសោះឆៃលេងបានងួតកបារបស់នាងដល់ពេលដែលឃើញទឹកមុខអាប់អួររបស់សៀវយិននាងធ្លាប់ខឹងជាមួយនឹងសាលអសត់ជាច្រើនដងក្នុងកំឡុងពេលប្រមាណឆ្នាំមុននេះទោះជាយ៉ាងណាក៏ដោយនាងបានស៊ូទ្រាំជាមួយនឹងកំហឹងមួយនេះដោយសារតែរូបភាពដ៏ធមចេញនេះអីឡូវនេះសៀវយិនគឺបានត្រឡប់មកវិញហើយវាមិនអាចទៅរួចនោះទេសម្រាប់គាត់ក្នុងការអនុញ្ញាតឲ្យរឿងនេះបានកន្លងផុតទៅជាពិសេសជាមួយនឹងវិធីសាស្ត្រនៃការធ្វើការរបស់គាត់ ឆៃលែនបានធ្វើការបញ្យលថាព្រតិចារមួយចំនួនដែលមកពីសាលអសត់មិនទាន់បានបញ្ជាខ្លួននៅឡើយទេមនុស្សទាំងនេះគឺជាបន្លាពិតប្រាកដមានគ្រូចម្រាញ់អសត់ចំណាត់ថ្នាក់ទី7ពីររូបនៅក្នុងចំណោមពួកគេដែលបានចូលរួមនៅពេលក្រោយពួកគេគឺមានភៀបក្រអល់កតោមណាស់ដោយបែកទៅលើពលរដ្ឋមួយចំនួនដែលខ្ញុំទទួលបានវិហៈដូចជាពួកគេបានលក់ឆ្នាំគ្រាប់មួយចំនួននៅក្នុងសាលអសត់ដោយសម្ងាត់ទៅឲ្យអ្នកនៅខាងក្រៅ ទោះជាយ៉ាងណាក្តីខ្ញុំមិនបានរកឃើញផតាងណាមួយហើយមិនអាចធ្វើអ្វីចំពោះពួកគេបានឡើយសុំលេងដោះត្រសុនមួយបានបញ្ចេញចេញពីជ្រมาะរបស់សៀវយានហើយពុនលើដោះត្រជែកបានភ្លឺឡើងនៅក្នុងភ្នែកដ៏ខ្មាំងអង្រឹតរបស់គាត់អូខេអ្នកទាំងអស់គ្នាសែករឿងរបស់យើង admin សូមស្លាស់បន្តិចសិនហើយហើយជុំក្រោយៗទៀតគឺកាន់តែអែមមងអ្នកទាំងអស់គ្នាព្រោះថាសៀវយានយើងគឺកាន់តែកាចហើយបាទជាពិសេសគឺឲ្យដៃទៅកាន់មេតូសានោះគឺលើកជើងមែនទែន ចាំដងល្អមើលឲ្យភាគក្រោយអរគុណច្រើនអ្នកទាំងអស់គ្នាចំពោះការតាមដានហោដល់ចប់ជូនពុសសម្ដានល្អសុខភាពល្អបាយបាយ